developmentally appropriate practice ថាពី2ដល់3ឆ្នាំហ្នឹងតើពួកគាត់ត្រូវចេះអីខ្លះក្មេង before 3លេងតែម្នាក់ឯងទេអាចទៅអង្គុយជិតអង្គើជួយចិត្តនៅជាមួយមនុស្សធំជាងចាស់ជាងក្មេងជាមួយគ្នាទៅបីគាត់ទៅចិត្តចិត្តបន្តលេងជាមួយទេគ្រាន់ចេះលេងតែម្នាក់ឯងទេក្មេង2 3ឆ្នាំហ្នឹងវាច្រើនគាត់ដើរគាត់អីគាត់ប្រើតាជុំជើងណាគាត់ប្រើដាច់ចន្ទើតចន្ទើតបើតើបើកូនយើងដល់4ឆ្នាំហើយ5ឆ្នាំហើយគាត់នៅតែដាច់ចន្ទើតណាបើនិយាយថា development របស់គាត់ slow ហើយការវត្តផ្នែករាងកាយរបស់គាត់គឺយឺតយ៉ាងត្រូវតែទៅជួបអ្នកជំនាញអ្វីប៉ុណ្ណឹងអត់ទាន់ចេះប្រើកដៃទេណាអញ្ចឹងជាទូទៅគាត់ប្រើប៉ុណ្ណេះ writing skill របស់គាត់គឺគាត់ប្រើដៃមួយកំណាត់អញ្ចឹងបើ line គាត់គូបានតា line ត្រង់ត្រង់ទេអាមូលមូលចេះអត់ទាន់ធ្វើបានទេគឺ scribble scribble ចេះឈុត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 យើងឃើញគាត់ផាត់ពណ៌របស់គាត់ក៏ដោយគឺគាត់ផាត់ចឹងឯងឈុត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 ចឹងនឹងនៅណាទេគាត់មើលចឹងមិនតែគាត់ហោះហើរទៅណាបាត់តែនឹងការ day dream ចាក់ day dream ក៏ដោយអត់អាចនៅស្ងៀមក៏ដោយមើលទៅលិចមើលទៅកៅរត់អាចឈុំនៅនឹងបានដោយសារអីគេ attention span ការឈុំរបស់គាត់មានរយៈពេលខ្លីហើយការឈុំដែលមានរយៈពេលខ្លីគឺអត់អាចរៀនបកែទេគ្រូពេទ្យ give instruction គ្រូបញ្យលគ្រូអីគាត់ស្ដាប់គ្រូអត់បានយូរទេគាត់ស្ដាប់បានបន្តិចគាត់ទៅគិតទៅណាទៅណីបាត់ហើយឬក៏លែងមើលតែម្ដងជាសម្រាប់ញាតិខ្ញុំប្រសិនបើលោកប៉ានិមាក់មិនអាចមើលថែកូនដោយខ្លួនឯងទេមិនមានពេលវេលាទេឬក៏មិនយល់ពីរបៀបធ្វើម៉េចឲ្យកូនយើងអាចលូតលាស់ទៅបានពេញលេញទេចា៎មតិសិក្សាជាជំរឿនល្អបំផុត